ទស្សនាទៅនេះគឺជាកុមារបងប្អូនដែលកំពុងតែទស្សនាហើយជាអ្នកនាំបងប្អូនយើងទៅបានការគ្រប់គ្រងតាំងតែពីគូដំបូងរដល់គូទី7ថ្ងៃនេះមកគូមន្តរាជអន្តរជាតិកម្ពុជាថៃគូចុងក្រោយហើយគូអេកគូចុងក្រោយសម្រាប់រៀបរៃទីនេះដល់ទីការប្រកួតដំបូងរៀបរៀងសុខណាស់និងហ៊ុនយីហើយតាមរយៈចុងក្រោយសុខមុនអនុញ្ញាតគូមេពីគាត់អាចគូពីធម្មតាតាមទស្សនៈចុងក្រោយសុខជ្រៃទៅវិញសុខឯតស្ដាHey! Play something!